ដូចសៀមមួយខ្មែរឆ្លោះគ្នាវានិយាយថាអាក្រុមវាយហ្នឹងគេគ្រប់គ្រងអាវាយយល់ទេហើយអាក្រុមប្រឆាំងជាមួយអាវាយគេថាវាយមិនវាយអញ្ចឹងចាញ់ខ្មែរយើងពួកខ្មែរយើងអន្តរជាតិមើលឃើញខ្មែរជាជនរងគ្រោះព្រោះថ្ងៃហ្នឹងនយោបាយការបរទេសចាញ់ខ្មែរពួកខ្មែរហ្នឹងគេអាណិតគេអីគ្រប់គ្នាគេថាថៃឈ្លានពានអីចេះចុះសេដ្ឋកិច្ចថៃធ្លាក់ចុះហើយចេះថាហើយចេះនឹកឃើញថាអូយមីនងនិយាយត្រូវអានងនិយាយត្រូវសេដ្ឋកិច្ចធ្លាក់មែនវាគិតតែពីរឿងសបកហ្នឹងតែពីរឿងលោកីវាហ្នឹងខុសត្រូវនៅទៅលោកីហ្នឹងហើយយើងគិតពីរឿងខុសហើយមិនត្រូវហើយយើងគេអត់វាយគេអត់ធ្វើអីយើងផងយើងទៅវាយគេល្មិចវាមិនត្រូវខ្ញុំពេលសៀមឈ្នួលជាមួយខ្មែរខ្ញុំជាខ្មែរធម្មតាទេខ្ញុំនៅខាងខ្មែរអឺអត់ទេនៅខាងខ្មែរព្រោះថាខ្មែរត្រូវតាបើខ្មែរខុសមកត្រូវខាងសៀមលើយល់ទេយើងជាវិញ្ញាណណាត្រូវគិតដឹងខុសត្រូវធ្លាក់រួលហើយអញឡប់បំផ្លាញខ្លួនឯងលើយល់ទេវិស័យវិញ្ញាណគឺវិស័យគិតហេតុផលគឺវិស័យគិតហេតុផលគិតមិនទ្វាខួរគិតហេតុផលរួចរកអារម្មណ៍យល់ត្រូវយល់ត្រូវយល់ការពិតយល់អីហ្នឹងណាយល់ការពិតក៏យល់ត្រូវដូចថាយល់ថាអញហ្នឹងនិយាយអញចង់បានអីសងៃគិតឲ្យយល់ទៅអត់មានគិតយល់ទេចេះថារបស់ឯងមើលអាថាទាំងអស់អាចេះថាទាំងអស់ចាំមើលលិចទឹកងាប់អាចេះតែថាហ្មងហើយគិតមើលគេថាសិលហ្នឹងអត់ស្លាប់សត្វអត់ស្លាប់អីណាណោះប៉ុន្តែគិតមើលមនុស្សអត់ដឹងខ្យល់អីហើយថាគេអញ្ចឹងអត់សិលមានសិលអត់សិលហើយគិតខ្លួនឯងមានសិលអត់បើគេមិនដឹងផ្ទះហើយនឹងស្អីផងឃើញកូនស្រីដើរចុះដល់អូមនុស្សធ្វើសផឹងណាយប់យប់ចូលផ្ទះអញ្ចឹងអត់ទាំងដឹងស្អីផងឃើញតែភ្នែកទេថាយកតែហ្មងអញឃើញផុសផុសដឹកមកតម្លាក់អីចុះគេមានការស្អីទេហីពូនិយាយរាល់តែដងពូនិយាយថាអញមិនចេះនិយាយទេអញមិនដឹងណាពាក្យថាមិនដឹងរបស់ពូហ្នឹងគឺគិតមិនយល់គិតមិនយល់គិតអញមិនដឹងនិយាយតែម៉េចអញមិនដឹងផងអញមិនដឹងគឺគិតមិនយល់យល់ទេវាខ្ញុំមិនចេះនិយាយខ្ញុំមិនដឹងខ្ញុំតើតែឃើញច្បាស់តើតែលឺគេនិយាយទុកចិត្តមិត្តភក្តិខ្ញុំមិត្តភក្តិខ្ញុំប្រាប់ខ្ញុំចេះថាកម្មវិសាហ្នឹងបោកទេអីណាអញ្ចឹងហើយអញគិតវាមិនយល់ហើយបោកថាម៉េចព្រឹកឡើងបោកហើយបោកមនុស្សមកកណោចុះគេឲ្យបោកដែរនៅស្ងៀមឲ្យបោកដែរទេដូចមិនត្រូវទេអញតែគិតមិនយល់អញនិយាយទេអញប្រើពាក្យថាអញមិនដឹងវាក៏ប្រើពាក្យថាអញមិនដឹងដែរវាថាវានិយាយវាមិនចេះនិយាយទេវាមិនដឹងគឺទាល់តែវាឃើញច្បាស់ចង្គៀងតាណាភ្លឺតែដឹងអញថាចង្គៀងតែហែងភ្លឺតែអញក្នុងចិត្តអញអញគិតទៅអូអញ។